ែរបើហ្នឹងគឺខ្មែរទូចអង្គនេះអូយបែរហាត់បាននេះបងប្អូនហើយចៅកំពុងចាំម៉ាប់ឆ្វេងម៉ាប់ឆ្វេងឲ្យឆ្វេងអូលូតណាស់មកដល់លូតណាស់តាមជំនួយសួរបាទដល់ពីមួយឲ្យឆ្វេងអូលូតណាស់បាទលូតបារាឈីងលូតហ្នឹងបងណាលូតជារាក់ស្មីនេះបារាំងបាទបារាំងលូតយើងបារាំងនៅខ្មែរបាទនេះឌីលីតាបារាំងនៅខ្មែរចៅកំពុងចាំអូយបាទចៅកំពុងចាំចាបាទនេះបាទកីឡាករបាទបរទេសនេះបាទលេខ10 9បាទណៃគាត់គឺដេញបាល់លឿនហ្នឹងណាបាទពីដល់ប្លុកលឹកជើងសៀនល្អប៉ុណ្ណាជើងសៀនល្អប៉ុណ្ណាដៃលើបាទលឹកជើងសៀនបាទនេះអូយបាទហ្នឹងគឺជាជើងជាដាក់បាទតើគឺរំសៀនរបស់គ្នាបងប្អូននេះអាយុនេះគឺកណ្ដាលកោខ្មៃតើបងប្អូនជួយរំសៀនម្នាក់មួយម្នាក់ពីរប្រូគុណណាបាទសុស្ដីតែប្រើហ្នឹងគឺខ្មែរទូចអង្គរៈអូយបាទមកក្របនឹងជុំមែនទេដល់ហើយបាទ Dimitri ហើយម៉ាទីអូបាទប្រយ័ត្នត្រូវជើងកាមេរ៉ាទេម៉ាទីអូនេះបែរហាត់បាននេះបងប្អូនហើយចៅកំពុងចាំចៅនេះអឺម៉ាប់ឆ្វេងហូបបាល់រត់ចូលទៅហើយណែជុំសុភាបាទនេះអាយុអូខេមកហើយអូយអូយឡងពុះមិនឃើញទីលីតាបាទទាញយកតែម្ដងបាទនេះបាសើអាណាលោកគឹមសៀនបាទ2ម៉ែត្រទឹកកឡាកោលេខ21ម៉ាប់ឆ្វេងក្រិលម៉ាប់ក្រិលម៉ាប់ម៉ាប់ឆ្វេងបាទអានេះបងកឡាកោលេខ21បាទនេះគឺអង្គរៈបាទបារាំងកូនខ្មែរបងប្អូននេះបារាំងកូនខ្មែរមកអើណែគូណាស់ម៉ែចាប់គ្នាទៅមកបាទអាធ្វើចាប់អាធ្វើហេជាប់ផានគាត់ជាប់ហ្នឹងជារឿងមួយបើតែសំខាន់រឿងហ្នឹងបាទគេដាក់ជើងកាមេរ៉ាឥឡូវនេះដេញបាល់លូតអូឡាវឡោណាស់បងប្អូនអើយនេះ21នេះខ្ពស់មែនទេបងប្អូនដេញបាល់លឿននេះបាទមីដលប្លុកមីដលប្លុកនោះទីលីតាគេងគេងណាស់អឺណោះម៉ាទីអូម៉ាទីអូតារាតាហាក់ឈីមកវិញមកទេណែអាយុអត់ចាញ់ទេម៉ាប់ឆ្វេងម៉ាប់ឆ្វេងលុចគឹមទៀនតាបណ្ដោយយ៉ាអត់ថតដែរអត់ស្ពតដែរណែថតខ្លួនឯងណាអូតបងសំបានអោឆ្វេងអូលូតណាស់មកដល់លូតណាស់ត្រូវអឺឌីលីតាឌីលីតាណាខ្នាវៃនេះ17 12អូអូខេបារាំងនេះតានេះលេខ9សុភាលេខ10មកកលាករឌីលីតាមកលេខ4ទាញដល់លេខ4អែមណាស់
đi giặt máu à. Địch ơi. Đây. Lấy Matteo. រូបដែលមកពីអាមេរិកបាទបណ្ដាក្នុងនោះគឺមានបូនខ្មែរយើងពីរនាក់អូយឌីលីដាណែសងវិញហួសបាត់វិញអត់ទេនេះបបរាំងអូយហត់បាត់ហើយបាទបាទខនខនមកគឺស្រេចណាមកជំនួសសួរបាទដល់ពីមួយឲ្យឆ្វេងអូយលោកណាស់បាទលោកណាស់ឌីលីដាឌីលីដាមករងចង់បានដបូលហ្នឹងឲ្យឆ្វេងណេះលូតលូតណាស់បងប្អូនហើយ246បាទអូនលេខ25កណ្ដាកកបាទ័របាទកណ្ដាកមកពីអាមេរិកហើយលុចកំសៀនកំសៀនបាទមកពីអាគុំខ្មែររបស់អាមេរិកបាទគាត់កើតនៅអាមេរិកព្រមទាំងបាទកណ្ដាកលេខ25បាទហើយនឹងបាទកណ្ដាកបាទលេខ5អាគុំខ្មែររបស់អាមេរិកណាហើយមិត្តភក្តិគាត់ពីរនាក់ទៀតមកដល់ឌីលីដាឌីលីដាអូយហត់មកលេខ7លោតរ៉ាឈីងរ៉ាឈីងលោតហ្នឹងលោតជាងរ៉ាស្មីទៀតហត់ពីឈីងបានបើឆ្នាំប្រហែលគឺ8បានធ្វើមកស្គាល់របៀបរ៉ាឈីងលីដាលីដានេះបានហាយឡាយបាទមែនទេទីលីដាហាក់តែចាំឲ្យឆ្វេងលុចគឹមសៀ21បាទតាហ្នឹងគាត់អឹមម៉ូដែរមកស្គមយ៉ាងបាទអឹមម៉ូបាទអឹមម៉ូក៏ជួយគាត់តាមហ្នឹងគាត់តាមគាត់ជួយតាមហ្នឹងគាត់តាម TikTok ហ៎ TikTok គុំបងគុំបងបាទស្គមណាស់ស្គមដល់ពុទ្ធរបស់គាត់គេបាទអ្នកអឹមម៉ូអត់ជួយគាត់ជួយគាត់មានកាន់ដល់កើតឡើងដល់ពីរូបដល់ហ្នឹងតែបានហើយបាទមានប្រញាប់ដល់បាទបាទកាន់ឲ្យតែលេខ13សេចចាំដល់13សេចចាំក្តីគុំសៀបាទអេជីពីបាទតោះព្រៃមិនទៅជួយស្គែនអូស្ដីអូចៅជុំចៅបាទរកការព្រឹងលេងបង់តាបងជួយអូជួយបាទអញ្ចឹងចាប់ហើយបងប្អូនណាការបាត់ចាប់